ឹកថ្ងៃទី5ខែមេសាឆ្នាំ2021នេះឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនៅសាវឿនអគ្គស្នងការនគរបាលជាតិបានដឹកនាំប្រជុំពីចម្ងាយតាមប្រព័ន្ធអេឡិចត្រូនិកស្ដីពីវិធានការធានាសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិដោយមានការចូលរួមពីថ្នាក់អគ្គស្នងការរងទាំងអស់ឯកឧត្តមលោកប្រធាននាយកដ្ឋានអង្គភាពពាក់ព័ន្ធនិងស្នងការនគរបាលរាជធានីខេត្តបន្ទាប់ពីការអានខ្លឹមសារលម្អិតនៃសេចក្តីណែនាំស្ដីពីវិធានការធានាស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិដោយឯកឧត្តមឧត្តមសេនីយ៍ឯកឆៃកំខឿនអគ្គស្នងការរងនគរបាលជាតិរួចមកឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនៅសាវឿនអគ្គស្នងការនគរបាលជាតិបានដាក់ចេញនៅគោលការណ៍រួមដោយខាងក្រោមទី1ក្របនយោបាយកឋានអង្គភាពចំណោះនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តត្រូវប្រកាសចំណុចខ្ពស់ពង្រឹងវិធានការសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសម្រាប់ពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិពិសេសនៅតាមកោដៅអតិភិបវត្តអារាមរមណីយដ្ឋាននិងទីតាំងកន្លែងកំសាន្តសប្បាយនានាដែលត្រូវមានផែនការចាត់តាំងអនុវត្តច្បាស់លាស់ទី2ក្របនយោបាយកឋានអង្គភាពត្រូវមានកម្មវិធីការងារជាក់ស្ដែងដូចខាងក្រោមកធ្វើការបដូរវេនប្រចាំការ24ម៉ោងលើ24ម៉ោងដើម្បីធានានិរន្តរភាពការងារខត្រូវពង្រឹងក្រុមប្រចាំបញ្ជាទាំងនៅតាមនយោបាយកឋានអង្គភាពនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តដើម្បីទទួលសំណូមពររបស់មហាជននឹងត្រូវត្រៀមកម្លាំងមធ្យោបាយឧបករណ៍សម្ភារៈដើម្បីអន្តរាគមន៍ដល់ស្រ័យជូនប្រជាពលរដ្ឋឲ្យបានទាន់សភាពការទី3ក្រានរំលឹកដាស់តឿនដល់ក្របនយោបាយកឋានអង្គភាពស្នងការដ្ឋាននគរបាលរាជធានីខេត្តឲ្យអប់រំណែនាំមន្ត្រីក្រមអាវាតអំពីការអនុវត្តវិធានសុខាភិបាលពិសេសអនុសាសន៍ដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រី3ការពារ3កុំដើម្បីថែរក្សាសុខភាពផ្ទាល់ខ្លួនព្រមទាំងក្រុមគ្រួសារនិងត្រូវធ្វើជាគំរូដល់សាធារណជន។